បិទការពារស្អាតពេលមកទៅបោះជង្គង់តាមដៃលើបិទបាទ invite គេឲ្យទៅជិះមកទៅចឹងអស់លេងណាលឿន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 ดีแล้วฮะที่ตรงนี้ว่าเป็นหัดโค้งบ้าจังដៃបិទមុខរហូតអាកំបាយអារីសងតតសងតតវិញអត់សងឲ្យឆ្លួយវាយទៀតទេលេងដៃលើបិទមុខស្អាតអ
ចុះហងរយគេហង